អើដឹងថាគង់តែនឹងមានថ្ងៃនេះម្លេះមិនទុំចិនអោយឈឺចប់ព្រំអូនពីងដែលស្ងួនប្រាប់ថាស្រឡាញ់បងនឹងតែហេតុអ្វីពេលនេះផ្លឹងត្រូវបែកគ្នាខំដាក់ចិត្តបិទទាំងបេះដូងហើយមិនដេកត្រាំត្រៃអូនបំផ្លាញទៅវិញទុំញោមញីជ្រក់ច្រែងពេញដោយទឹកភ្នែកឬថ្ងៃស្អែកជើងត្រូវប្រត់គ្នារហូតស្រឡាញ់បងនៃជើងយកគេចិត្តមានមេក្នុងអ្វីពេលនេះតើដឹងទេបេះដូងខ្លោចឆេះព្រោះតែអូនឬបងក្រុមជាមនុស្សដំបូងចង់បាញ់ចង់ត្រូវដកបេះដូងទុកឲ្យបងឈឺចាប់ស្ទើរស្លាប់យ៉ាងនេះសូម្បីត្រឹមហេតុផលមួយម៉ាត់ក៏មិនប្រាប់ឲ្យបងបានដឹងថាប្រលឹងអត់ចិត្តស្នេហាព្រោះតែអ្វីនៅសុខសុខក៏មានអ្នកថ្មីបងសែនឆ្លងមិនយល់ចិត្តស្រីបើចិត្តស្នេហ៍បងអត់ដំណ័យសូមអូនប្រាប់ផងចិនអោយឈឺចប់ព្រំអូនពីងដែលស្ងួនប្រាប់ថាស្រឡាញ់បងនឹងតែហេតុអ្វីពេលនេះផ្លឹងត្រូវបែកគ្នាខំដាក់ចិត្តបិទទាំងបេះដូងហើយមិនដេកត្រាំត្រៃអូនបំផ្លាញទៅវិញទុំញោមញីជ្រក់ច្រែងពេញដោយទឹកភ្នែកឬថ្ងៃស្អែកជើងត្រូវប្រត់គ្នារហូតស្រឡាញ់បងនៃជើងយកគេចិត្តមានមេក្នុងអ្វីពេលនេះតើដឹងទេបេះដូងខ្លោចឆេះព្រោះតែអូនឬបងក្រុមជាមនុស្សដំបូងចង់បាញ់ចប់ត្រូវដកបេះដូងទុកឲ្យបងឈឺចាប់ស្ទើរស្លាប់យ៉ាងនេះសូម្បីត្រឹមហេតុផលមួយម៉ាត់ក៏មិនប្រាប់ឲ្យបងបានដឹងថាប្រលឹងអត់ចិត្តស្នេហាព្រោះតែអ្វីនៅសុខសុខក៏មានអ្នកថ្មីបងសែនឆ្លងមិនយល់ចិត្តស្រីបើចិត្តស្នេហ៍បងអត់ដំណ័យសូមអូនប្រាប់ផងស្រឡាញ់បងមិនដែលជឿយកគេចិត្តវាមេក្នុងអ្វីពេលនេះតើដឹងទេបេះដូងខ្លោចឆេះព្រោះតែអូនឬបងក្រុមជាមនុស្សដំបូងចង់បាញ់ចប់ត្រូវដកបេះដូងទុកឲ្យបងឈឺចាប់ស្ទើរស្លាប់យ៉ាងនេះសូម្បីត្រឹមហេតុផលមួយម៉ាត់ក៏មិនប្រាប់ឲ្យបងបានដឹងថាប្រលឹងអត់ចិត្តស្នេហាព្រោះតែអ្វីនៅសុខសុខក៏មានអ្នកថ្មីបងសែនឆ្លងមិនយល់ចិត្តស្រីបើចិត្តស្នេហ៍បងអត់ដំណ័យសូមអូនប្រាប់ផងស្រឡាញ់បងមិនដេកក៏អូនជ្រះយោ